ពជាកសិករនៅឯខេត្តបាត់ដំបងកំពុងតែពិបាកចិត្តតទៅទៅនឹងតម្លៃស្រូវឈ្មួញឲ្យថោកចា៎បាទគឺថាឈ្មួញមួយរយៈនេះបានទាបនៅតម្លៃទំនិញរបស់គាត់គេហៅថាតម្លៃទំនិញកសិផលរបស់គាត់ហ្នឹងទាបមែនទែនដែលធ្វើឲ្យប្រជាពលរដ្ឋមានការលំបាកចិត្តគេមិនដូចទេចា៎របស់បងប្អូនប្រជាពលរដ្ឋមួយចំនួននោះបានខ្ចីលុយធនាគារខ្ចីលុយអង្គការផ្សេងៗដើម្បីរកទៅធ្វើការហ្នឹងចា៎បើការបកខបកានផលប៉ុន្តែឃើញថាឈ្មួញមួយចំនួនក៏ប៉ុន្តែតម្លាក់តម្លៃទំនិញរបស់គាត់យ៉ាងខ្លាំងអញ្ចឹងតើមានរឿងអ្វីទៅខាត់បានដំបងសូមរាសីជំរាបជូនបងប្អូនតែម្ដងបាទចាតេតងទៅនឹងរឿងរ៉ាវនេះដែរគឺធនាគារស្រូវប្រកាសទិញស្រូវសែនក្រអូបពីប្រជាកសិករគណៈរដ្ឋាភិបាលកំពុងខិតខំស្វែងរកដំណោះស្រាយជាបន្តបន្ទាប់បន្ទាប់ពីមានកិច្ចប្រជុំជាមួយនឹងអភិបាលខេត្តបាត់ដំបងអំពីបញ្ហាស្រូវធ្លាក់ចុះដែលជាក្តីព្រួយបារម្ភរបស់ប្រជាកសិករនោះនៅថ្ងៃទី15ខែកញ្ញានេះធនាគារស្រូវប្រចាំខេត្តបាត់ដំបងបានចេញសេចក្តីប្រកាសជាផ្លូវការមួយដោយយល់ព្រមទិញស្រូវសែនក្រអូបផ្សោមក្នុងតម្លៃចាប់ពី840រៀលក្នុង1គីឡូក្រាមពីប្រជាកសិករផ្ទាល់នៅនឹងស្រែហើយតម្លៃ900រៀលក្នុង1គីឡូក្រាមនៅទីតាំងរបស់ក្រុមហ៊ុនធនាគារស្រូវដែលមានទីតាំងនៅផ្លូវជាតិលេខ5ភូមិព្រៃកូនសេកសង្កាត់អូចាក្រុងខេត្តបាត់ដំបងហើយអ្វីដែលក្រុមហ៊ុនអាចជួយបានទៀតនោះគឺប្រសិនបើប្រជាកសិករណាប្រមូលផលហើយតែមិនទាន់ចង់លក់ពួកគាត់អាចដឹកស្រូវមកសម្ងួតហើយផ្ញើទុកនៅធនាគារស្រូវបានក្នុងសេចក្តីប្រកាសនោះដែរធនាគារស្រូវបានអនុវត្តទៅលើគោលការណ៍ចំនួន6ចំណុចដើម្បីសម្ងួតដល់ទុកលំបាករបស់ប្រជាកសិករមានការជួយជ្រោមជ្រែងពីឯកឧត្តមច័ន្ទសុផលអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងសម្រាប់គោលការណ៍នេះធនាគារស្រូវនឹងអនុវត្តសម្រាប់ខេត្តបាត់ដំបងពោធិ៍សាត់និងខេត្តទីមានជ័យចាប់ពីថ្ងៃទី15ខែកញ្ញានេះតទៅហើយនៅក្នុងថ្ងៃទី15នេះឯកឧត្តមច័ន្ទសុផលក៏បានចុះទៅជួបជាមួយនឹងប្រជាកសិករផ្ទាល់ផងដែរគួរបញ្ជាក់ថាក្នុងរយៈពេលនៃរដូវប្រមូលរបស់មកផលរបស់ប្រជាកសិករតម្លៃកសិផលត្រូវបានធ្លាក់ចុះយ៉ាងគំហុកធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងរបស់កសិករភ្លាមភ្លាមនោះរាជរដ្ឋាភិបាលក៏បានខិតខំយកចិត្តទុកដាក់រកវិធានការផ្សេងៗដើម្បីដោះស្រាយបញ្ហាប្រឈមទាំងនេះផងដែរជាស្ដែងកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2016លោកប្រធានមន្ទីរកសិកម្មខេត្តបានដឹកនាំប្រជុំក្រុមការងារជំរុញការងារបង្កបង្កើនផលនៃមន្ទីរកសិកម្មខេត្តដើម្បីដាក់ផែនការចុះសម្រងព័ត៌មានជាក់ស្ដែងអំពីមូលហេតុនៃការប្រែប្រួលតម្លៃស្រូវចុះថោកជាបន្តបន្ទាប់នៅឯខេត្តបន្ទាយមានជ័យដែលចែកជា2ក្រុមការងារមួយក្រុមគឺចុះសិក្សាស្រាវជ្រាវនៅស្រុកមង្គលបរិយនិងមួយក្រុមទៀតចុះនៅស្រុកព្រះនេត្រព្រះនិងស្រុកនំព្រឹកដែលបានជួយជួបប្រមូលព័ត៌មានផ្ទាល់អំពីប្រជាកសិករកំពុងលក់ស្រូវឈ្មោះកណ្ដាលម៉ាស៊ីនរោងម៉ាស៊ីនកាត់ស្រូវសំខាន់ៗនៅក្នុងខេត្តតឡាយរដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមវេនសាខុនក៏បានសូមអភ័យទោសចំពោះប្រជាពលរដ្ឋដែលក្រសួងរបស់លោកមិនបានដោះស្រាយឲ្យបានទាន់ពេលវេលានៅរកកង្វល់តាក់ទងទៅនឹងក្រុមឈ្មោះមិនទៀបតម្លៃកសិផលដែលបានកាត់ឡើងក្នុងរយៈពេលប្រហែលថ្ងៃកន្លងទៅនេះការសំទោសរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មរូបនេះបានធ្វើឡើងក្រោយពីការត្អូញត្អែពីសំណាក់ប្រជាកសិករខ្មែរទាក់ទងទៅនឹងតម្លៃកសិកម្មទាប
ឯកឧត្តមបានបញ្ជាក់ប្រាប់ប្រជាកសិករខ្មែរថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចាត់ឲ្យក្រុមការងារតាមដាននិងដោះស្រាយបញ្ហាប្រឈមទៅលើផលិតកម្មកសិកម្មនឹងការរកទីផ្សារកសិផលវិនិច្ឆ័យនិងដោះស្រាយនៅរាល់កង្វល់របស់ប្រជាពលរដ្ឋដែលបានជួបប្រទះប្រមាណថ្ងៃកន្លងមកនេះហើយសង្ឃឹមថាក្រុមការងារនេះនឹងបន្តចុះទៅដល់ខេត្តកោដៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះឯកឧត្តមបានបញ្ជាក់ថានេះជាវិធានការបន្ថែមលើវិធានការដែលមានស្របដែលមានស្រាប់ដែលលោកបញ្ជាឲ្យមានការទប់ស្កាត់ការប្រមូលទិញកសិផលដែលបន្ទាបថ្លៃពីសំណាក់ឈ្មួញនិងក្រុមហ៊ុនធ្វើអាជីវកម្មផលិតផលកសិកម្មរបស់ក្រសួងដែលបានផ្ញើជូនលោកប្រធានមន្ត្រីកសិកម្មរាជធានីខេត្តកាលពីថ្ងៃទី12កន្លងទៅនេះបាទអរគុណព្រះសិស្សដែលបានជម្រាបជូននៅព័ត៌មាននេះចា៎ជាដំណឹងមួយដ៏ល្អសម្រាប់បងប្អូនប្រជាកសិកររបស់យើងឃើញថាក្រសួងក៏ដូចជាប្រមុខរដ្ឋាភិបាលកម្ពុជាមិនបានទុកឲ្យបងប្អូននៅឯកោទេចា៎សម្ដេចកំពុងតែខិតខំយ៉ាងខ្នះខ្នែងមកមានញឹកដើម្បីជួយដោះស្រាយទៅដល់បងប្អូនប្រជាពលរដ្ឋទៅលើបញ្ហាក្នុងការចុះថ្លៃនៃតំណែងកសិផលរបស់បងប្អូនដោយឡែកឃើញយើងឃើញថានៅក្នុងថ្ងៃនេះតែម្ដងឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមបានចេញនៅសេចក្តីប្រកាសមួយគឺថាធ្វើការសុំអភ័យទោសយ៉ាងត្រង់តែម្ដងចំពោះបងប្អូនប្រជាពលរដ្ឋនៅការដែលឯកឧត្តមមិនអាចទប់នៅតម្លៃតំណែងធ្វើឲ្យឈ្មោះមួយចំនួនក្លុកតម្លៃទៅលើបងប្អូនប្រជាពលរដ្ឋបានអញ្ចឹងជាការសំណូមពររបស់ប្រជាកសិករគ្រប់ទីកន្លែងក៏ដូចជាមានការលើកឡើងយើងបានឃើញនៅក្នុងផេករបស់ឯកឧត្តមផ្ទាល់ឯកឧត្តមរដ្ឋមន្ត្រីឃើញថាមានការលើកឡើងមួយចំនួននោះថាប្រសិនបើមានការយកចិត្តទុកដាក់នោះសូមឲ្យក្រសួងមេត្តាចាត់វិធានការនៅមន្ត្រីរបស់ខ្លួនដើម្បីចុះទៅតាមដានឬក៏ទប់ស្កាត់នៅការធ្លាក់ចុះនៅតំណែងនេះផងព្រោះអីព្រោះគាត់ថាបើស្គ្រាន់តែការសុំទោសគឺការសុំទោសទៅហើយប៉ុន្តែអ្វីដែលគាត់ខាតនោះគឺគាត់នៅតែខាតបងមែនទេស្អីព្រោះថាបងប្អូនបានលើកឡើងនោះជាចំណុចមួយដែលយើងចាប់អារម្មណ៍ដែរគាត់មិនមានលុយទេក្នុងការធ្វើកសិកម្មគាត់មិនមានលុយទេគឺត្រូវការខ្ចីលុយពីអ្នកជិតខាងហើយអ្វីដែលចំនោះគឺមីក្រូហិរញ្ញវត្ថុផ្សេងផ្សេងនៅក្នុងចន្លោះថារយៈពេលនៃការប្រមូលផលទៅវិញបងប្អូននឹងធ្វើការសងទៅធនាគារឬក៏អង្គការមីក្រូហិរញ្ញវត្ថុផ្សេងផ្សេងចា៎អញ្ចឹងបងប្អូនក៏ត្អូញត្អែថាមិនមែនជារឿងមួយដែលធម្មតាទេគាត់គេចអត់លក់ទេព្រោះថាស្រូវគាត់ធ្វើបានហើយគាត់ព្យាយាមហើយរយៈពេល 3-4 ខែហ្នឹងទាំងមានទឹកទាំងអត់ទឹកគាត់ព្យាយាមហើយទាំងបូមទឹកផងទាំងប្រើជីផងឃើញថាគាត់ប្រើលុយអស់ច្រើនប៉ុន្តែតម្លៃតំណែងដែលយកលក់ចេញទៅនោះมันអាចតទៅมันអាចតតើគ្នាចា៎มันអាចសរុបបោកដកទៅវិញទៅមកគឺគាត់ខាតអញ្ចឹងគាត់គេងនៅមិនលក់បក់មិនហែទេបក់មិនហើយទេហើយសូមឲ្យក្រសួងលោកចាត់វិធានការទៅតាមលទ្ធភាពដែលអាចធ្វើទៅបានជាពិសេសរឿងឈ្មួញក្លុកតម្លៃនៅតែម្ដងកុំឲ្យមានការក្លុកតម្លៃស្រាច់ទៅចិត្តរបស់ឈ្មួញធ្លាប់ទិញ1គីឡូ1200ចា៎បាទតាមខ្ញុំដឹងគឺយ៉ាងថោកគឺ1100បាទ1100យ៉ាងថោកហើយនេះយកអត់ដឹងទេតម្លៃមួយហ្នឹងប៉ុន្តែសូមកុំឲ្យតម្លាក់ដល់សល់700ឬក៏500ណាបងប្អូនគាត់មិនដឹងថាទៅផ្លូវណាទេចា៎អញ្ចឹងហើយបានជាធ្វើឲ្យប្រជាពលរដ្ឋមានការសម្រេចចិត្តឈប់ធ្វើស្រែចម្ការពេលខ្លះសុខចិត្តជួស្រែឲ្យគេឬក៏សុខចិត្តទុកដីស្រែនឹងចោលទៅធ្វើកម្មករឲ្យគេនៅប្រទេសជិតខាងចា៎បាទហើយត្រឡប់មកវិញបានជារឿងអីមកទៀតគឺតំណោះដីធ្លីព្រោះរឿងដីធ្លីពេលខ្លះបងប្អូនអាចបានធ្វើមួយឆ្នាំទៅមួយឆ្នាំសុខចិត្តជួលឲ្យគេឬក៏ប្រវាស់ឲ្យគេធ្វើស្រែត្រឡប់មកវិញម្ចាស់នោះយកដាច់មានតែខ្លះយកដាច់ប៉ឹងផ្ដោរឿងនឹងទៀតបាទនេះជាបញ្ហាមួយ
ហើយសង្ឃឹមថានឹងមានចំណាត់ការល្អចំពោះបងប្អូនប្រជាពលរដ្ឋតែយើងជឿជាក់លឹងយ៉ាងមុតមមទៅលើប្រមុខរដ្ឋាភិបាលកម្ពុជាកំពុងតែមានការទំនាក់ទំនងទៅតាមបណ្ដាប្រទេសផ្សេងៗក្នុងការជួយទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់